ជំរាបសួរអ្នកគ្នាថ្ងៃនេះខ្ញុំមកលេងហ្គេមនឹង Cake Party Party អញ្ចឹងណាអឺ Ice Cream អញ្ចឹងណាឥឡូវខ្ញុំធ្វើហ្គេម Interview ណាអញ្ចឹងណាអ្នកគ្នាឥឡូវខ្ញុំរៀងចោះដៃតិចណាអ្នកគ្នាអឺអាចនឹងលេងធ្លាក់លេងធ្លាក់អញ្ចឹងណាឃើញតែគ្នាលេឥឡូវគឺស្ទាត់ដៃឥឡូវអឺរៀងធ្លាក់ដៃឥឡូវធ្លាក់កោបទៀតឥឡូវធ្លាក់ frame ខ្លាំងមែនតើអូយឥឡូវអស់ឈាមធ្លាក់រហូតធ្លាក់ដល់ពី3ដងអាពេញមកតាន់អឺថតវីដេអូហ្នឹងគឺធ្លាក់ម្ដងឯអ្នកគ្នាទៅពេលឥឡូវអើយមែនឥឡូវខ្ញុំចង់និយាយមិត្តភក្តិខ្ញុំមកភក្តិខ្ញុំឈ្មោះមុនសុមាលីគេហ្នឹងណាធ្វើដូចខ្លាចនឹងស្អាតទៅពេលហើយអឺវាធ្វើអីងើណាថាចែពេលហ្នឹងវាឈឺគ្នាមួយខ្ញុំដល់ពេលទៅវាដល់ពេលហ្នឹងអត់ទេទៅប្រហែលជាចែពេលហ្នឹងគេកាត់ឈ្មោះអ្នកចូលធ្វើគេកាទានៅមកជីងលេងហើយពេលនោះអឺចង់និយាយថាពេលហ្នឹងខ្ញុំអឺកាត់ហើយទៅអាអាមិត្តភក្តិខ្ញុំហ្នឹងវាអើសុសឹកដៃលើខ្ញុំអញ្ចឹងវាចង់និយាយថាអឺនេះហើយអាសញ្ញាហ្នឹងវាប្រាប់ថាមិនកាត់ឈ្មោះម៉ាលីហ្នឹងទេអឺធំតែគាត់ឈ្មោះតែ3នាក់អញឲ្យដាក់តែម៉ៃសៀងម៉ៃចូលបានហើយដាក់តែ4នាក់នឹងបានកំណត់ដល់5នាក់ដល់ពេលហើយពេលទៅក៏ស្រស់ស្រួលគ្នាក៏ធ្វើសំដែងសិនទៅបានលុបឈ្មោះវាតាមក្រោយថាពេលនោះសំដែងសិនណាគ្នាថាគាត់ឈ្មោះវាហើយខ្ញុំមុនដំបូងខ្ញុំគាត់លេងលេងទេដល់ពេលហើយអឺខ្ញុំប្រាប់អាសីហានអង្គុយជិតខ្ញុំហ្នឹងថាគាត់ឈ្មោះវាទៅស្រួលអញ្ចឹងណាហើយទៅវាថាគាត់កាត់ទៅប៉ុន្តែចោលចោលវាលុបដែរដូចចឹងណាហើយមនុស្សច្រកថោកខ្លាំងមែនតើពេលហ្នឹងមិត្តភក្តិខ្ញុំថាពេលណាត់គេចេញលេងមួយស្តអីហើយគេនឹង friend ដល់ពេលនេះហើយហើយគេនឹងសច្ចាជំរាប។